ិមត្តរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានិតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងតនឹងអ្នកនាងយុធរដ្ឋាបានជួបទុកក្រៀមក្រំដែលសារតែលោកជ័យជាទីស្រឡាញ់ទទួលមរណភាពតារាចម្រៀងស្រីប្រចាំលទ្ធកម្មថោនអ្នកនាងយុធរដ្ឋាត្រូវបានគេសង្កេតឃើញថាមានគេឈ្មោះល្បីល្បាញនិងជោគជ័យក្រាន់បើនៅក្នុងវិស័យសិល្បៈបើទោះបីជានាងមានក្រសែហើយក្តីយ៉ាងណាមិញនៅក្នុងថ្ងៃនេះយុធរដ្ឋាកំពុងតែជួបទុក្ខយ៉ាងក្រៀមក្រំជាទីបំផុតខណៈដែលបានបាត់បង់លោកយាយជាទីស្រឡាញ់របស់ខ្លួនដោយលោកយាយបានទទួលមរណភាពដែលដំណឹងនេះបានធ្វើឲ្យមហាជនមានក្តីស្លុតចិត្តជាខ្លាំងនិងបានចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំមួយនេះជាមួយក្រសែផងដែរជាស្ដែងនៅលើគណនី Facebook របស់អ្នកនាងយុធរដ្ឋាបានសរសេរសារដែលពោពេញទៅដោយទុក្ខសោកយ៉ាងក្រៀមក្រំនិងក្តុកក្តួលយ៉ាងដូចនេះថាលោកយាយបានធ្វើច្រើនពេករហូតដល់ចៅមិនអាចរៀបរាប់អស់ទេយាយអើយពីថ្ងៃនេះទៅយាយលែងឈឺចាប់ទៀតហើយតែពួកខ្ញុំក៏លែងមានលោកយាយទៀតដែរពីពេលនេះតទៅតាមរយៈការបង្ហោះសារដែលពោពេញទៅដោយទុក្ខសោកមួយនេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាពិសេសអ្នកគាំទ្របាននាំគ្នាចូលរួមរំលែកទុក្ខព្រមទាំងបួងសួងឲ្យវិញ្ញាណក្ខន្ធលោកយាយទៅកាន់សុគតិភពផងដែរ